បាទសួស្តីបងប្អូនអរគុណអញ្ចឹងថ្ងៃនេះយើងបន្ថែម3ចំណុចទៀតទាក់ទងនឹង surface អូខេអញ្ចឹងយើងបន្ថែមជាមួយនឹង surface extrude ហើយនឹង revolve ហើយជាមួយនឹង raw revolve មួយទៀតអូខេតើឥឡូវយើងកុំឲ្យខាត់ពេលយូរយើងអនុវត្តទាំងអស់គ្នាឥឡូវយើងមាន surface មួយសិនមកឧទាហរណ៍ថាខ្ញុំប្រើជាមួយនឹង pen អូខេយើងគូបានប៉ុណ្្នេះចុះអញ្ចឹងយើងមានប្រទេស surface មួយយើងចង់ឲ្យ surface របស់យើងនេះ extrude ឲ្យចេញជាលក្ខណៈបែប solid អញ្ចឹងយើងប្រើជាមួយនឹង surface extrude នេះមកហើយយើងមកស្ដាំហើយយើងអូសឡើងលើមកហើយអញ្ចឹងយើង extrude វាបានប៉ុណ្ណឹងឬក៏យើងមួយទៀតយើងចុច extrude ដដែលយើងចុះក្រោមក៏បានដែរវា extrude ចុះក្រោមហើយបងប្អូននឹងទាក់ទងនឹងការ extrude ធម្មតាគឺយើងប្រើបែបហ្នឹងជាមួយនឹង strength នេះអូខេ strength នេះតមកទៀតយើងប្រើជាមួយនឹង2 point ម្ដងពេលតា2 point យើងសេរីវាបែបណាគឺលក្ខណៈបែបហ្នឹងអញ្ចឹងអានេះបើសិនជាយើងអត់មាន curve ជំនួយក្នុងការដែលយើងគូសវាឡើងលើឬចុះក្រោមទេវានឹងចេញជាលក្ខណៈផ្ទៃរាបបែបនេះតើនេះបងប្អូនឥឡូវយើងប្រើ curve ជំនួយមកខ្ញុំគូសឡើងឡើងពីចំណុច0មកបែបនេះចុះអញ្ចឹងយើង extrude ប្រទេស surface នេះឲ្យទៅមុខស្រួចជាមួយនឹងបន្ទាត់របស់យើងនេះអញ្ចឹងយើងចុចវាមកហើយ extrude យកពាក្យថា 2 point យើងចាំមកនេះបងប្អូនឃើញអត់អញ្ចឹងវានឹងចេញរាងបែបហ្នឹងឲ្យយើងតោះនេះបងប្អូនតោះយើងចូលបន្តមកចំណុចទៀតទាក់ទងនឹង extrude ដដែលតែយើងប្រើជាមួយនឹង taper អូខេ taper ហ្នឹងគឺលក្ខណៈនេះបែបនេះហើយបងប្អូនវាលក្ខណៈចូលសាច់ទៅក្នុងចេញសាច់មកក្រៅអីចឹងណាបងប្អូនហើយតើឥឡូវយើងមើលគេវាចេញរាងហ្នឹងបងប្អូនអញ្ចឹងទាក់ទងនឹងការ extrude គេអត់សូវដែរប្រើទេជាមួយនឹងនេះ extrude ជាមួយនឹង taper នេះគេអត់សូវដែរប្រើទេអញ្ចឹងបងប្អូនអូខេតោះឥឡូវយើងមួយទៀតយើងដាក់ along curve ក៏អត់ខុសដែរអត់ខុសពីជាមួយនឹង 2 point ទេយើងចុច along curve មកអូខេហ្នឹងបងប្អូនអញ្ចឹងមកន័យថា curve យើងប៉ុណ្ណាគឺវានឹង extrude ឲ្យយើងលក្ខណៈបែបហ្នឹងតែម្ដងមួយទៀតបើសិនជា curve របស់យើងផ្អៀងឧទាហរណ៍វាផ្អៀងបែបនេះអញ្ចឹងនៅពេលដែលយើង extrude វាហើយយើង select ជាមួយនឹង curve មក select មួយ curve ហើយម្ដងទៀតយើង extrude ហើយយើងយកពាក្យថា long curve ហើយ select ជាមួយនឹង curve វានឹងចេញរាងបែបនេះវារត់ទៅតាម curve របស់យើងអញ្ចឹងណាបងប្អូនហ្នឹងតើតើនឹងការ extrude អូខេតោះនេះបងប្អូនអញ្ចឹងយើងឧទាហរណ៍ជាមួយនឹងលើរង្វង់វិញម្ដងមកអញ្ចឹងយើងប្រើជាមួយ plan យើងលុប curve ចោលទៅយើងទុកតែ surface បានហើយតោះឥឡូវយើង extrude ជាមួយនឹងប្រទេស surface រាងមូលម្ដងហើយមកស្ដាំយើង extrude ឡើងហើយបងប្អូនអញ្ចឹងបើសិនឲ្យវា extrude ត្រង់អញ្ចឹងយើងមិនចាំប្រើជាមួយនឹង surface ក៏បានដែរបងប្អូនឧទាហរណ៍យើងមាន curve អញ្ចឹង extrude curve នឹងឡើងមកវាលឿនជាងតោះឥឡូវយើង extrude បន្តទៀតអូខេជាមួយនឹង taper អូខេយើងដាក់មកហ្នឹងបងប្អូនហ្នឹងជាមួយនឹងការ extrude taper អញ្ចឹងការ extrude taper នេះយើងប្រើនៅលើ curve ក៏មានដែរយើងប្រើតែ curve មកឧទាហរណ៍ថាយើងមាន curve មួយយើង extrude វាមកអូខេយើង extrude វាហើយយើងចង់បានលក្ខណៈបែបបែបម៉េចជាមួយនឹងវាអញ្ចឹងណាបងប្អូនឧទាហរណ៍ថានេះយើងយកអានេះ both side នេះសម្រាប់យើង select ទៅលើទៅក្រោមអញ្ចឹងណាហើយតទៅនឹងកន្លែង solid នេះបើសិនយើង extrude ធម្មតាវាអត់មានអីឃើញទេបងប្អូនវាលក្ខណៈបែបហ្នឹងតោះតទៅនឹង surface របស់យើង extrude វាករណីបើសិនយើងធ្វើកបកធ្វើអីយើងអាច extrude វាបានជាមួយនឹង taper អូខេ extrude ហើយ taper នេះមកនេះយើងលក្ខណៈវារួមចុះក្រោមតោះនេះបងប្អូនហ្នឹងយើង extrude បែប taper តែបើសិនជាយើងមិនចង់បានបែបហ្នឹងយើងប្រើ extrude curve ធម្មតាមកនេះ extrude ឧទាហរណ៍យើងចង់ប៉ុណ្ណេះអញ្ចឹងយើងចង់ទាញវាបែបម៉េចយើង select វាមក control C ហើយយើង select វាមកខ្ញុំបរួមវាចូលមកអត់ខុសគ្នាទេឃើញទេបងប្អូនតោះអញ្ចឹងតើតោងនឹងការ extrude surface គឺមានតែប៉ុណ្្នឹងហើយយើងអាច extrude នៅលើប្រទេស surface បែបណាក៏បានរាងបែបណាក៏បានដែរអត់ជាបញ្ហាទេឥឡូវយើងចូលមួយទៀតតើតោងនឹង revolve តោះ revolve ឥឡូវខ្ញុំប្រើជាមួយនឹង front view
គូ level មួយគូ curve មួយយើងប្រើជាមួយនឹង linear ចុះខ្ញុំគូសរៀងបែបនេះខ្ញុំដាក់បែបនេះចុះគេនេះរៀងបែបនេះអញ្ចឹងបងប្អូនយើងស្រែវាតិចមកឲ្យស្អាតតិចបែបនេះចុះយើងអាចរីបៀវាមករីបៀវាឲ្យស្អាតតិចមករីបៀអញ្ចឹងយើងចំនួនលេខនេះយើងអាចរីបៀវាធ្វើមកឲ្យមើលទៅវា smooth ស្អាតអញ្ចឹងណាបងប្អូនតមក level យើងចុច select curve របស់យើងមួយមកហើយយើងប្រើជាមួយនឹង surface ហើយ level ហើយយើងដើរពីចំណុច0មកយើងតទៅនឹង level ហ្នឹងយើងដើររត់ចំណុចកណ្ដាលមិនថាតែចំណុច0ក៏បានឬក៏ខាងក្រៅពីចំណុច0ក៏បានដែរឲ្យថាយើងមើលទៅវាចំចំណុចកណ្ដាលនៃcurve វាទាំងសងខាងអញ្ចឹងណាបងប្អូនហើយប្រវែងដែលយើងចង់បានអញ្ចឹងតែឥឡូវយើង level វាមើលមួយសិនមកគេថាចូលមើលតើនេះបងប្អូនឃើញអញ្ចឹងវាចេញលក្ខណៈបែបនេះបាទបងប្អូនចង់បានរៀងបែបណាបងប្អូនធ្វើរៀងឲ្យចេញលក្ខណៈបែបហ្នឹងមកឧទាហរណ៍ថាខ្ញុំចង់បានរៀងវាបែបផ្សេងមួយទៀតតោះយើងគូស linear ដែរមកតោះរៀងត្រង់បែបនេះចាយើង level មកហើយដល់ពីចំណុច0មកគេដល់ពីចំណុច0មកឆ្វេងហើយមកស្ដាំ2ដងមកគេវាចេញរៀងឯងបងប្អូនហ្នឹងគឺតកតងនឹងការ level យើងអាចធ្វើវាលក្ខណៈបែបហ្នឹងបានដូចជាដបទឹកសុទ្ធអីចឹងយើងធ្វើវាឲ្យយើង level វាបានតាអត់ច្បាញ់ហាទេឧទាហរណ៍ថាយើងគូមកឧទាហរណ៍ថាឥឡូវយើងគូអាហ្នឹងណាយើងឧបកាច់វាទៅចុះឧទាហរណ៍បែបនេះចាអញ្ចឹងយើង level វាមកចានេះយើងខ្លាយជាដបទឹកសុទ្ធមួយបាទបងប្អូនហើយបងប្អូននឹងខ្ញុំអត់លំបាត់ក្នុងការដែលយើងគូសរៀងដបជាក់ស្ដែងអញ្ចឹងណាយើងគាត់ថាសំខាន់ណាស់ដែលយើងមានរៀងណាមួយមកយើងចង់ level ឲ្យវាលក្ខណៈបែបមូលឲ្យលក្ខណៈថារៀងមូលយើងអាចប្រើជាមួយនឹងការ level នឹងបានអញ្ចឹងយើងអត់ចាំបាច់ហត់ធ្វើមកជារៀងឲ្យ mirror តែយើងគាត់តែធ្វើតែ curve មួយមកយើង level មកលឿនបំផុតហើយបើថាកាន់តែវាមូលឲ្យតែថាមូលអញ្ចឹងណាបងប្អូនយើងបន្តមួយចំណុចទៀតចូលទៅដល់ raw level វិញត raw level ហ្នឹងយើងត្រូវការ profile មួយ curve មួយឥឡូវខ្ញុំធ្វើ curve មួយសិនមកតោះថាខ្ញុំចង់បាន curve បែបនេះចុះបែបហ្នឹងហើយយើងមើលពីលើវិញមកចូល top មកយើងប្រើ profile មួយមកតើខ្ញុំប្រើជាមួយនឹង polygon អូខេនេះ polygon ដល់ពីចំណុច0មកខ្ញុំគូសប៉ុណ្នេះចាអញ្ចឹងយើងមាន profile មួយមាន curve មួយអញ្ចឹងយើងចង់ raw level បានយើងតន្តែមាន2ហ្នឹងហើយយើងចុច raw level មកយើង select ជាមួយនឹង profile ហើយ select មួយ curve ហើយនឹង profile បន្តមកទៀតយើងបដូរ view មកចូលទៅ front view ហើយយើងដើរពីចំណុច0មកឥឡូវយើងទៅមើលរៀងជាក់ស្ដែងគេរៀងវាចេញជាក់ស្ដែងហ៎បងប្អូនហ្នឹងលក្ខណៈបែបដែលយើងចង់បានតម្រងណាមួយអូខេឧទាហរណ៍ profile យើងតម្រងណាមួយយើងចង់ឲ្យលក្ខណៈវាចេញរៀងបែបដូច curve របស់យើងអញ្ចឹងយើងអាចធ្វើវាបានបែបហ្នឹងឥឡូវយើងគូស polygon ម្ដងទៀតខ្ញុំយកលក្ខណៈ star ហើយខ្ញុំយកតា8ឯងហើយយើងដើរពីចំណុច0មកបែបនេះឥឡូវខ្ញុំយកប៉ុណ្្នេះចាតមកទៀតយើង raw level យើង select curve បន្ទាប់មកយើងយកពាក្យថា raw level ហើយយើង select ជាមួយនឹង profile ហើយយើង pro view យើងដើរពីចំណុច0មកវានឹងចេញរៀងឲ្យយើងតោះនេះបងប្អូនឃើញរៀងវាតោះមួយទៀតឧទាហរណ៍ថាយើងចង់បានតែពាក់កណ្ដាលទេហើយខ្ញុំកាត់វាចោលសិនមកយើងកាត់វាមក split វាមកនេះ split ហើយជាមួយនឹង point
chẳng lục background chào mà thì trong màn open này chắc chắn đôi khi mà select bỏ hay cho môi năng raw level select profile đồ view vậy đại pi channel zone mà pi channel zone cái không còn chẳng dân bật sai về mà cái dân bàn riêng ấy trong mong con trong bàn riêng bạn nãy dân đặt profile bạn năng máu viên năng rụt bạn năng rồi giờ này chẳng là mong còn tỏ là dân sát hợp cài bên đó dân đặt polygon đã thì dân vay cái này number ní vô param á dân đặt pi channel zone mà này chẳng này dân thôi dân bàn cài vào phần này sao dân raw level mà select nó vòng vòng này dân ban lại cái này bên nào ở trong ngôi việc cài bát đôi cài để dân cho nam khơi maintain món là năng dân ở file hãy dân check lại star này còn hay vài lịch số thì tao mới dân cục mà cái riêng vía cho dân đại mẫu rồi em đại trong cho nên vào phần này sao dân click mũi sân máu bỏ hãy chừng dân auto máu vì trên riêng cài vậy nhé cái dân raw level bỏ nữa select profile đồ view hay vậy lịch zone má này trên riêng cài mà tầm đòn một cái nhé cho năng riêng cài hồi giờ ở dân trong sẽ cài năng riêng bạn nè dân đồ view mỗi dân sẽ tập hợp giờ này mất bài này auto đây đó auto dân sẽ review auto anh trong bàn để là tha về rằng lời tịch má cái đó auto anh trong vô riêng che bên đó chẳng nhân lộp má dân sẽ bật má hay raw level select profile hay pro view dân đại mà đó là dân mơ thế ni chinh chỉ là riêng làm để vậy để dân chọn bàn nhé mà bọn ta nói bọn ok chẳng tại tông năng raw level cứ bàn năng ánh cứ dân trời ca chân núi cho môi năng profile muối anh ấy profile muối hay năng khờ muối từ việc ai thua cà rê vô việc bàn chẳng nó bọn tại tông năng profile này riêng bàn na cái đó song khăn nào ta tha bọn con cô hồi vì trong cái đà máu hay năng hợp mấy giờ ai sẽ về này sẽ hiện mà làm bài ở về là cái tha vì để ra vô tới cứ vì quên mà chung quanh thọ tha nít chị hồi giờ này và châu này chẳng profile hồi giờ này view quên chung quanh mà nè đôi dân hình chia slide chắc dân ra vô tới viên năng quên mà chung quanh mà kéo vào về quên mà chung quanh mà chẳng riêng viết cứ quên mà chung quanh mà chẳng profile hồi dân bạn ná bà tới xong khánh riêng cứ view mà chung quanh nó cứ smart này làm đầu chẳng có bọn ok chẳng ngày nay dân miền bay mê riêng nắng cứ dân bàn cho ấy hay cho nó có tiết dân cho tiệt tông một nâng phiên lát hay nâng chamfer này mình đọc mà chu hàng gram này hay cho nóประมาณนี้យើងអត់រៀនទេទាក់ទងនឹង match ទាក់ទងនឹងtrap ហើយ feel from image នេះក៏យើងអត់ដែរតែតែពេលទាក់ទងនឹង split នេះយើងរៀនគាត់ថាពេលខ្លះយើងអត់សូវដែរប្រើទេតែយើងរៀនឲ្យដឹងអញ្ចឹងណាបងប្អូនហើយមួយទៀតទាក់ទងនឹង extend ហើយបន្ថែមមួយទៀតគឺទាក់ទងជាមួយនឹងការ extrude normal extrude នេះមួយទៀតអាហ្នឹងok này tại tôi như mỗi lần fin này mũi tiệt ok bằng bọn anh ấy fin bỏ hay cho mỗi lần ăn rồi surface này dân pra là vừa ấy sinh tiết hay smart này dân ở trong mạch đến các bạn ấy phổ biến chụp ảnh hạt đấy dân ai thuê về cho mỗi lần ăn rồi surface này tầm đông các bạn này cứ nghỉ chẳng là một bọn hay sau edit này dân comment chụp ảnh riêng đấy mà chung cái này dân ở tràn vậy tới cứ dân ở ban riêng tràn ok cắt plan này dân riêng hay tại tôi năng tại tôi năng sim surface này dân riêng đấyហើយជាមួយនឹងតើតងនឹងកន្លែង set surface ទាំងកលនេះអានឹងយើងអត់ទេហើយតើតងនឹង field នេះក៏យើងអត់ដែរអញ្ចឹងយើងរៀនបន្ថែមទៀតគឺតើតងជាមួយនឹង sim surface ហើយនឹង cut plan ជាមួយនឹង unroll surface ហើយនឹង fin អានេះយើងរៀនមកចូលក្រោមនោះយើងរៀនបន្ថែមប្រហែលចំណុចនេះ extend នេះមួយទៀតហើយនឹង
split នេះមួយទៀតដែរអូខេអញ្ចឹងមេរៀនក្រោយយើងនឹងបន្ថែមអាចថាពីវីដេអូទៀតយើងនឹងអាចរៀនចប់ហើយអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នា